គឺជាកន្លែងដែលមនុស្សគ្រប់គ្នាប្រាថ្នាក្តាមខៀវយក្សត្រូវបានរុករកក្នុងព្រៃកោងកាងក្បែរមាត់សមុទ្រជាមួយនឹងការរុករកគាត់អាចរីករាយជាមួយសេរីភាពនៃអាហារសមុទ្រក្នុងរយៈពេលប៉ុន្មានថ្ងៃក្តាមដែលធំបែបនេះប្រៀបដូចជាអ្នកប្រយុទ្ធតូចវាធំជាងមុខរបស់គាត់ទៅទៀតនេះក៏អាចនិយាយបានថាគឺជាកម្រិតនៃស្ដេចក្តាមក្តាមមួយនេះមិនត្រឹមតែធំទេថែមទាំងមានចរិតអាក្រក់ទៀតផងបន្ទាប់ពីលេងសើចជាមួយវាមួយសន្ទុះហើយក៏បានដោះលែងឲ្យវាត្រឡប់ទៅវិញយ៉ាងណាមិញវាកម្រមានក្តាមដែលធំបែបនេះណាបើគាត់ញ៉ាំវាអាចនឹងដាច់ពូជដើមកោងកាងក្បែរសមុទ្រជាកន្លែងដែលក្តាមខៀវចូលចិត្តរស់នៅនៅពេលដែលគាត់ដើរចូលទៅភ្លាមហើយបានរកឃើញមួយទៀតជាមួយនឹងគៀបដែលចាក់មែកឈើខ្ទាស់និងបកចេញអនុញ្ញាតឲ្យគាត់មានអារម្មណ៍នៃវិចារណញ្ញាណជាមួយកម្លាំងដ៏ខ្លាំងរបស់ក្តាមខៀវលាក់ខ្លួននៅក្រោមដើមឈើបែបនេះហើយពិតជាមិនងាយស្រួលទេឥឡូវវាមានអង្គៀបតែម្ខាងឃើញថាវាពិតជាមានកម្លាំងខ្លាំងហើយមានគម្រោងដោះលែងវាម្ដងទៀតទោះជាយ៉ាងណាសំណាងរបស់គាត់នៅតែមានដើមមិនបានប្រមាណជំហានហើយរកឃើញក្តាមខៀវដ៏ធំមួយទៀតវាមើលទៅក្តាមនេះជាកំពុងសាសងគ្នាក្តាមដែលខំប្រឹងការពារគ្នាហើយមិនចង់រំខានគូស្នេហ៍ដែលកំពុងសាសងនៅក្រោមពន្លឺព្រះអាទិត្យកាន់តែខិតទៅជិតឆ្នេរក្តាមមានកាន់តែច្រើនដើម្បីផ្ទៀងផ្ទាត់ថារាល់រន្ធនៅលើឆ្នេរមានគ្រោះនៅពេលដែលហើយឃើញរន្ធគាត់ទៅទៅជីកវាជឿទូទៅគាត់មិនអាចដកដៃបានទាន់ពេលរហូតនោះទេខ្ញុំឆ្ងល់ថាតើអ្នកទាំងអស់គ្នាចំណាននឹងជីវិតដែលសម្បូរធនធានបែបនេះទេនៅពេលនេះគាត់បានរកឃើញរន្ធដ៏ធំមួយទៀតគាត់ជឿថាក្តាមរោមនៅខាងក្នុងត្រូវតែមានខ្លាញ់ច្រើនឥឡូវគាត់គ្រាន់តែលូកដៃដើម្បីធ្វើការសាកល្បងជាមួយនឹងសំណាងរបស់គាត់មានចលនាបន្តិចនេះធ្វើឲ្យគាត់សប្បាយចិត្តជាខ្លាំងគាំទ្ររាងកាយដែលផ្ទាល់បន្ទាប់ពីលូកដៃទាំងពីរចូលទៅក្នុងរន្ធដោយការរំពឹងទុកក្តាមមួយក្បាលនេះប្រៀបដូចជានឹងស្ដេចក្តាមហើយមើលទៅវាទាំងការពេញចិត្តជាខ្លាំងមិនត្រឹមតែមានក្តាមច្រើននោះទេក្តាមតែមួយគ្រប់គ្រាន់សម្រាប់មនុស្សម្នាក់ឥឡូវគាត់មិនត្រូវការក្តាមច្រើននោះទេមួយនេះគឺគ្រប់គ្រាន់ហើយទោះជាយ៉ាងណាក៏ដោយគាត់អាចទទួលបានបង្កងធំបន្ថែមមួយចំនួនទៀតបង្កងចូលចិត្តលាក់ខ្លួននៅតំបន់មុជទឹកដែលមានទឹកថ្លាហើយទៅតែមុជទឹកបានជាង3ម៉ែត្រគាត់ទៅតែទាញបង្កងដ៏ធំមួយចេញពីកន្លៀតថ្មប៉ុន្តែសំណាងអាក្រក់បង្កងមានពងច្រើនដើម្បីការពារសត្វនៅទីនេះគាត់បានត្រឹមតែដោះលែងវាបន្តទៀតហើយបានធ្វើឲ្យសត្វសមុទ្រគ្រប់ប្រភេទងឿងឆ្ងល់រំពេចនោះបង្កងមួយក្បាលកំពុងគេចខ្លួននៅក្នុងទឹកហើយគិតថាវាគ្រប់គ្រាន់នៅពេលនេះដោយនឹកស្មានមកដល់បង្កងបានរត់ទៅបានហើយបានធ្វើកំហុសដ៏កម្រមួយប៉ុន្តែបរាជ័យគឺជាគ្រូនៃជោគជ័យគាត់បានរកឃើញមួយទៀតធំជាងមុននៅក្នុងប្រហោងថ្មដោយនឹកស្មានមកដល់បង្កងមានល្បិចអាចរអិលចេញតាមច្រកចេញមួយទៀតឥឡូវគាត់កំពុងសម្លឹងមើលជុំវិញនៅក្នុងប្រហោងនៃថ្មឥឡូវនេះបង្កងមិនអាចលាក់ខ្លួនជាមួយគាត់បានទៀតទេទីបំផុតគាត់អាចបង្ក្រាបវានៅក្នុងប្រហោងថ្មពេលនេះហើយសប្បាយចិត្តជាខ្លាំងរំពេចនោះបង្កងបានរើជុំវិញហើយចាប់ផ្ដើមរត់គេចខ្លួនម្ដងទៀតនេះក៏អាចនិយាយបានថាបង្កងមានភាពឆ្លាតនិងរហ័សរហួនបង្កងនេះអាចមានអាយុចាប់ពី3ទៅ5ឆ្នាំទើបអាចរត់គេចខ្លួនដោយទំនុកចិត្តបែបនេះគាត់រៀបនឹងចាប់បានទៅហើយហើយបានប្រតិកម្មបង្កងដ៏កំសត់រួចគត់ខ្លួនដោយប្រើកលល្បិចប្រតិបត្តិការនៃការចាប់បង្កងធ្វើអីហើយស្ទើរតែវង្វេងទោះជាយ៉ាងណាហើយនៅតែចាប់វាបានឥឡូវយើងងាកមកមើលបង្កងដ៏ធំមួយនេះទាញចេញពីថ្មនេះជាបង្កងដ៏ធំតែមួយគត់ក្រឡេកមើលប្រវែងនៃដងខ្លួនជាមួយនឹងការខិតខំប្រឹងប្រែងគាត់តែងតែទទួលបានរង្វាន់បន្ទាប់ពីបែងចែកអាហារធ្វើឲ្យគាត់ស្រក់ទឹកមាត់ក្តាមខៀវដុតដោយផ្ទាល់នៅលើភ្លើងបង្កងធំមិនអាចរឹងពេកទេសង្កត់ក្បាលរួចហើយកាត់កន្ទុយប្រើកន្ត្រៃកាត់សម្បករឹងដាក់សាច់និងបន្លែចូលទៅក្នុងឆ្នាំងហើយរងចាំរយៈពេល15នាទីក្រឡេកមើលសមិទ្ធផលចុងក្រោយសាច់បង្គាពណ៌មាសនៅសងខាងគ្រប់គ្នាមិនអាចទ្រាំបានតើអ្វីដែលអាចរីករាយជាងការញ៉ាំជាមួយអាហារឆ្ងាញ់ៗជាមួយមិត្តល្អបើមានដំណើរកម្សាន្តបែបនេះតើអ្នកចង់ទៅជាមួយហើយដែរទេ។